សួស្តីបងប្អូនទស្សនិកជនទាំងអស់បាទហើយនឹងបងប្អូនជាងជាងបងប្អូនអតិថិជនទាំងអស់បាទនឹងបងប្អូនសិស្សានុសិស្សដែលគាត់ទើបនឹងចាប់ផ្ដើមស្វែងរកបាទចាប់ផ្ដើមរៀនធ្វើបាទចាប់ផ្ដើមស្វែងរកឯកសារមួយចំនួននៅពាក់ព័ន្ធបាទអញ្ចឹងថ្ងៃនេះខ្ញុំសូមបង្ហាញពីរបៀបក្នុងការលាងកញ្ច្រែងត្រជាក់របស់ទូទឹកកកទូត្រជាក់បាទទូកញ្ចក់ទូបិឈរបាទទូបិឈរទូត្រជាក់បាទអញ្ចឹងយើងលាងកញ្ច្រែងត្រជាក់ដើម្បីអីណាបងប្អូនទូប្រភេទនេះយើងលាងវាដើម្បីសម្អាតតយោបាទសម្អាតតយោទីថាពេលវាខូចប្លុកយើងដូរប្លុកឬក៏ពេលវាតយោវាស្ទះបាទពេលខ្លះវាស្ទះវាធ្វើឲ្យអត់តិចវាស្ទះប្រេងស្ទះចំហាយស្ទះទឹកស្ទះអីអញ្ចឹងណាបងប្អូនបាទឬមួយទៀតវាមានការលិចគេច្រែងលិចអីយើងត្រូវកាត់តផ្សាអីម្ដងទៀតដើម្បីពិឈិតវាអញ្ចឹងវាមានកតិចមានដីមានសំណើមមានចំហាយមានអីទឹកមានប្រេងមានអីអញ្ចឹងយើងត្រូវការលាងសម្អាតវាមុននឹងយើងបញ្ចូលកាសាថ្មីបាទដោយបងប្អូនដឹងស្រាប់ហើយធម្មតាការកាត់តយោទូទឹកកកគឺវាត្រូវដាច់មិនដូចម៉ាស៊ីនត្រជាក់ទេណាវាត្រូវចេញកាសអស់ហើយបើមិនណាកាសអត់វាអត់លិចទេយើងដូរប្លុកក៏ត្រូវកាត់វាចោលបោះកាសចោលបាទហើយកាសវាអស់លិចក៏យើងត្រូវកាត់ត្រូវផ្សាវាឡើងវិញម្ដងទៀតណាបងប្អូនបាទបើយើងដូរប្លុកគឺកាត់ផ្សាម្ដងទៀតបើយើងវាមានលិចច្រែងលិចអីយើងត្រូវរកកន្លែងលិចបាញ់រកកន្លែងលិចហើយយើងត្រូវកាត់ផ្សាប៉ុន្តែសំខាន់បំផុតគឺយើងត្រូវលាងកញ្ច្រែងឲ្យស្អាតបើលាងមិនស្អាតបាទវាអាចធ្វើឲ្យទូហ្នឹងវាដើរអត់ស្រួលទេវាអាចស្ទះវាអាចអីអញ្ចឹងធ្វើឲ្យវាក្រាន់តែតិចអត់កកក៏មានឬក៏កកស្ទើឬក៏ពេលខ្លះអត់តិចអត់កកបាទហើយទី2ទៀតពេលខ្លះពេលវាស្ទះខ្លាំងពេកទៅអត់មានខ្យល់ដើរវល់ជុំរបស់វាត្រឡប់ពីកញ្ច្រែងក្តៅមកកញ្ច្រែងតិចវាធ្វើឲ្យប្លុកខូចបាទព្រោះទាំងហើមប្លុកវាបុកអត់រួចអញ្ចឹងវាដើរមិនត្រឹមមិនត្រឹមវាដាច់ដើរមិនត្រឹមមិនត្រឹមវាដាច់នេះក៏វាជាបញ្ហាដែរណាបងប្អូនបាទអញ្ចឹងក្រោយពីការធ្វើដូចខាងខ្ញុំបានជំរាបអញ្ចឹងយើងត្រូវចាំបាច់ត្រូវលាងកញ្ច្រែងបាទកញ្ច្រែងវាមាន2ប្រភេទកញ្ច្រែងតិចនិងកញ្ច្រែងក្តៅណាមកជាហៀងម្នាក់បាទយើងត្រូវកាត់ផ្សាបាទដូចជាងក៏រៀបចំអញ្ចឹងគឺកាត់ផ្សាខាងតិចវាមានតយោហ្វីលទូចមួយបាទភ្ជាប់ទៅហ្វីលនេះយើងត្រូវផ្សាក្បាលហ្វីលហ្នឹងមកបងប្អូនណាបើដូចជាងក៏ធ្វើអញ្ចឹងផ្សាជាប៉ាប់មួយមកដើម្បីយើងដោតបាទនេះជាងក៏កំពុងភ្ជាប់ក្បាលជាប៉ាប់ដែលយើងបានផ្សាតែយើងផ្សាផ្សាខាងតយោនេះទៅសាយទូចនេះបើផ្សាតយោធំពេលផ្លុំទៅវាស្ទះព្រោះហ្នឹងវាភ្ជាប់មួយតយោទូចពេលផ្លុំទៅវាស្ទះវាអាចបែកអាផ្លោកខាងក្នុងវាបងប្អូនអញ្ចឹងយើងផ្សាពីខាងតយោទូចមកវិញហើយយើងដាក់ម៉ាស៊ីនផ្លុំយើងផ្លុំវាបាទផ្លុំវាឲ្យខ្លាំងទៅដើម្បីឲ្យតយោហ្នឹងវាឆ្លងគ្នាវារត់មកជាអាជាតិដីជាតិកតិចជាតិសំណើមទឹកអីនៅខាងក្នុងហ្នឹងចេញពីតយោមកបានស្អាតធ្វើឲ្យហ្គាសពេលដែលយើងបញ្ចូលទៅវាបានហ្គាសសុទ្ធល្អណាបងប្អូនហ្គាសសុទ្ធល្អធ្វើឲ្យវាកកដំណើរការល្អនៅក្នុងហ្នឹងគឺគោលដៅយើងគឺធ្វើឲ្យហ្គាសនៅក្នុងតយោហ្នឹងក្រោយពីការបញ្ចូលទៅវាហ្គាសបានសុទ្ធឲ្យវាដើរស្រួលឲ្យវាដើរត្រូវរបស់វាអញ្ចឹងណាបងប្អូនបាទអញ្ចឹងដើម្បីវាដើរសុទ្ធអញ្ចឹងយើងត្រូវការលាងសម្អាតអញ្ចឹងបាទគោលដៅយើងបាទអញ្ចឹងខាងនេះគឺច្រែងតិចជាងគាត់កំពុងផ្សាបាទអញ្ចឹងគាត់ផ្សាខាងតយោទូចចសៃទូចហ្នឹងអាហ្នឹងគេហៅតយោភ្ជាប់ជាមួយហ្វីលហ្នឹងយើងបាញ់យើងប្រើម៉ាស៊ីនបឺតផ្លុំបាទវ៉ាក់ស៊ូមម៉ាស៊ីនវ៉ាក់ស៊ូមដើម្បីផ្លុំវាបាទដើម្បីផ្លុំវាឲ្យវាចេញដូចលាងក្នុងតយោអញ្ចឹងហើយយើងមានទឹកវានៅក្នុងហ្នឹងដែរបងប្អូនណាយើងទិញទឹកលាងមកនៅកន្លែងជាងសំទោសកន្លែងលក់គ្រឿងម៉ាស៊ីនតិចគ្រឿងទូទឹកកកហ្នឹងមានហើយបាទជាទឹកលាងកញ្ច្រែងប្រាប់គេអញ្ចឹងគេដឹងអញ្ចឹងបងប្អូនគាត់ណាផ្សាវាឲ្យស្អាតអញ្ចឹងផាយយើងដាក់ទឹកហ្នឹងចូលទៅក្នុងកញ្ច្រែងហ្នឹងទៅបាទហើយយើងប្រើម៉ាស៊ីនផ្លុំបាទម៉ាស៊ីនវ៉ាក់ស៊ូមដើម្បីផ្លុំវាបាទផ្លុំអញ្ចឹងទឹកវារត់ឆ្លងកាត់ពីតយោទូចហ្នឹងទៅឆ្លងចូលដល់កញ្ច្រែងខាងក្នុងហើយត្រឡប់មកចេញតាមតយោធំនេះបាទពាក់ព័ន្ធគ្នាអញ្ចឹងណាបាទនេះជាងគាត់ភ្ជាប់ហើយដើម្បីផ្លុំដាភ្ជាប់យើងដាក់នាឡិកាមកហើយភ្ជាប់ម៉ាស៊ីនវ៉ាក់ស៊ូមមកខ្លះគេប្រើប្លុកផ្លុំបាទនេះខាងខ្ញុំនេះប្រើប្លុកផ្លុំមានន័យយើងយកប្លុកម៉ាស៊ីនត្រជាក់មកកាត់វាមកឆ្នៃវាផ្លុំព្រោះប្លុកហ្នឹងវាមានបើទាំងផ្លុំហើយយើងភ្ជាប់នាឡិកាអញ្ចឹងមកណាបងប្អូនបាទតែការផ្លុំហ្នឹងយើងមើល PSI វាដែរកុំឲ្យឡើងខ្ពស់ពេកពេលខ្លះវាអាចបែកតយោយើង control ទៅលើការផ្លុំហ្នឹងដែរណាបងប្អូនអញ្ចឹងផ្លុំមកល្មមបានហើយបាទនេះគាត់ភ្ជាប់នឹងប្លុកផ្លុំភ្ជាប់ខាងផ្លុំបន្ទាប់មក
còn đã prên và plom hay khang cái trang cái đáo của dương phơi chân được cái niềm bằng phố nữa phần tay cái trang cái đáo ở trăm bài chứ dương dương xa chụp bạc nâng khang ná của bạn đây bằng phố xa tới hồi trái via via nâng đi hay bằng phố và via nâng bàn bàn được cái niềm còn thay cái trang chứ chế vì miền phá lọc miền phiền về chụp niềm chân đồng đầu ở xa khang tôi về lọ chiên khang thông ná bóng chiên khá gọt xa khang thông chân vì ai bà cho lòng dù tới vì ai bạc bò đai ná bằng phố bạn nó bảo là phòng khăn thì bảo phòng tích túi vào đấy nào tập bàn chân đi coi bị chiên đã hái cứ quạt đã tật liền và ở việc bờ này còn đã hàng trụ đầm bay hay đã tật cặp bóng nắng trồ nông nắng nắng tật liền á bóng vốn mình tật thò mà đà thế đã tới bình trụ bàn trụ ở vị trồ nông thì vô nông rột hôn mà đó là vô tùy như màu ná bóng vốn và tục ở bình trụ và nó còn đã ở bình trụ coi bị càng trụ tất tật nó bị trồ nó bị cắt à chiệt chết chết sầm nám tật ấy nó không nắng cứ bị cắt tại mà nó tật nắng chỗ bị cắt và cắt hết rồi bị cắt hết bị chỗ dùng phồng mà với bị chèn và bị chèn chết ở nắng phơi thì vô nắng sạch và sạch ở miền cái tịch đầy cái tịch ấy tên á bong phốn và sạch nếu như dùng ai ở viên chuỗi chân có bán được bong phốn miền vị thi mùi tiết dùng prasarang và prasarang vô mà chạm bị chỗ khăng thì vô tụi nhưng mà có bán đây bà thì vô thông có bán dùng người về mà nè và bình phải chạm thì vô tụi bị phù về việc thảo tròn vì thì vô tụi mà thì vô thông chẳng về thì dùng phòng bóng vì rốt cạt màu và nó là sai lời bọn phố hay cái chảnh cái đáo của dương phương chân được nè thật xa cho bạp mùi bên đây cái chảnh cái đáo dương xa khăn nào của bạn này ở trăm bài chứ nè bọn phố xa khăn nào của bạn hay dương đặt tức nâng bị trồn chân móc bánh nó sẽ ráng của bạn hay sửa bọn phố bánh sẽ ráng cho rôn rồi dỗ về nâng tớ hay chăm dương mùa là cái bà lòng mùa là cái bà nê là ca tình xa nê là ca trồn mà dương bạc mà sinh khăn lòng móc và phòng mà bạn chẳng chờ mơ chăm mơ tu sản chiên gọt phơ ca phòng tặng ọc nế lâu gọt đã tặng bạn bị chô tam thì dô ơi bằng phố ná rồi hai dương dột đại tục về bà tục mà chùm hiền bà phòng mà chùm hiền kết dương dột đại tục bạn tục về nằm bay ở việc tục mà dự tu hung bà lên tục bà lên tục bà lên ná bằng phố nằm bay ở việc chui chùm rùnh nâng đau khao mà ớt chẳng dễ to là phía trong phong đây kìa cả hai tất cả các cái này nhé